ព្រះចាស់ព្រះអង្គជាទីគោរពស្រឡាញ់ខ្ញុំម្ចាស់សោកស្ដាយណាស់ដែលមិនបានរកនៅតាមដង្ហែព្រះអង្គតទៅទីខ្ញុំម្ចាស់បានបន់ស្រន់ឲ្យព្រះអង្គឈ្នះទីជាចម្រើនតែមួយគត់ខ្ញុំម្ចាស់យល់ថាខ្មែរត្រូវការព្រះអង្គតទៅទីខ្ញុំម្ចាស់ប្រាថ្នាដង្ហែព្រះអង្គគ្រប់ជាតែតើបងរស់នៅលើគ្មានព្រះមហាសីយ៉ាងម៉េចក៏ទៅព្រះមហាសីត្រឡប់មកវិញមកព្រះមហាសីសូមព្រះគំសាយឋិតនៅជាមួយម្ចាស់អូនជាតារាសូមម្ចាស់អូនយើងទៅកាន់សុគតិភពចុះ